ពេលវេលាយើងកំពុងតែរង់ចាំបានមកដល់ហើយសូមអញ្ជើញគូភរិយាថ្មីណាសុភ័ក្រនិងគុំសុជាតាយេអារម្មណ៍ទៅដូចស្រីទៀតហ្នឹងបាត់ជើងអារម្មណ៍បាត់ជើងបាត់ជើងចាំញ៉ាំជួយហ្នឹងត្រង់ញ័រហែត្រង់វត្តញ័រតោះលេងញ័រចង់ហែដើរមកមកកន្លែងខេកផងដើរមកកន្លែងទៅមកកន្លែងចង់ទៅតែតោះចុះហើយចុះពីទៅណាក៏ហ្នឹងពេលនេះគេរាប់ក្រោយអាឡែអាឡែចូលសំដែងចេះធ្វើសិនទៅចាំគេបង្កាត់ទៅពីក្រោយទៅពីក្រោយគេអាឡិចអាឡិចទៅពីក្រោយគេក្រោយកូនកន្លោះកូនកុំមុំគេចាក់កលិចអូយអត់ទេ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 មកក្តិចខ្ញុំខំខំបងទៅខំមួយជើងផ្ទះជើងផ្ទះអីយ៉ាអូនបាក់កាតាគេថាបាត់ជុំទុកយើងណាយើងបងឯងទៅបោះមិញឈៀងចកាត់តោជបត់ស្លូក្រោយបោះឈៀងដល់គ្នាអើជិះមកឌីមភ្លើងនេះណាបោះឡៃណាthis way and they can do the same thing but this
Oh my god. Pat tay, this hand, see what it takes. You move it. One, two, walk. You keep the hand down there. You come back, have this hand in front. Oh. Okay. Good luck, though. Tôi chơi được đánh nữa nghe. Tôi chơi được đánh nữa nghe. Tôi chơi được đánh nữa nghe.